ខេត្តបន្ទាយមានជ័យកម្មគងត្រូលនៃខេត្តនេះចោះត្រួតពិនិត្យគុណភាពចំណីអាហារនិងដឹកកំទេចចោលនៅទំនិញខូចគុណភាព ដើម្បីធានាបាននូវគុណភាពម្ហូបអាហារសម្រាប់ប្រជាពលរដ្ឋបរិភោគកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2021មន្ត្រីកម្មគងត្រូលសាខាជាមួយនិងសមាជិកជំរុះបានចុះត្រួតពិនិត្យគុណភាពម្ហូបអាហារក្នុងផ្សារនិងស្តង់ជំនួយផ្សារមង្គលបុរីនិងបន្តធ្វើការដុតកំទេចចោលរាល់ទំនិញនិងអាហារខូចគុណភាពនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកហុងលៀងអនុប្រធានសាខាកម្មគងត្រូលប្រខេត្ត បន្ទាយមានជ័យបានឯកដឹងថាដោយអនុវត្តតាមការណែនាំពីសំណាក់លោកសៀងស៊ីណាត់ចាសៀងស៊ីណាត់ប្រធានសាខាកម្មគងត្រូលខេត្តបន្ទាយមានជ័យលោកក៏បានដឹកនាំកម្លាំងមន្ត្រីកម្មគងត្រូលរបស់លោកសហការជាមួយនឹងប៉ូលីសសេដ្ឋកិច្ចខេត្តប៉ូលីសសេដ្ឋកិច្ចក្រសួងមន្ត្រីមន្ទីរ៉ែនិងធម្មពលចូលត្រួតពិនិត្យការដាក់តាំងលក់ទំនិញតាមតូបនានាក្នុងស្រុកមង្គលបុរីដែលក្នុងនោះកម្លាំងលោកបានដកហូតនៅលេខបាយអសជំនួន 1 ចំនួននាងបានធ្វើតេស្តទៅលើសរសៃគុយទាវព្រមទាំងណែនាំទៅដល់អាជីវករចំពោះការដាក់លក់ទំនិញត្រូវមានការវេចខ្ចប់ឲ្យបានត្រឹមត្រូវជាមួយគ្នានេះដែរលោកស៊ីនស៊ីណាប្រធានសាខាកម្មគងត្រូលខេត្តបន្ទាយមានជ័យក៏បានឲ្យដឹងដែរថាបន្ទាប់ពីការចុះត្រួតពិនិត្យទំនិញតាមផ្សារនានានៅក្នុងខេត្តលោកក៏បានឲ្យមន្ត្រីរបស់លោកធ្វើការដុតកំទេចចោលនៅសាច់មាន់ខូចគុណភាពដែលឈ្មោះលួចនាំចូលពីប្រទេសថៃចំនួន 270 គីឡូក្រាមរួមនឹងទំនិញខូចគុណភាពផ្សេងៗចំនួន 570 គីឡូក្រាមផងដែរ